ដឹងចឹងបងប្អូនយកអាហ្នឹងទៅបបែឲ្យត្រូវមុខផ្ទះយើងថាមុខផ្ទះយើងសាណាដាក់ទៅឲ្យបងប្អូនមើលវាចំ zone អីមើលចំ zone អីចឹងនៅក្នុង zone នេះជើងឈៀងលិចមានផ្កាយលេខ2ជាមួយនឹងលេខ1ហ្នឹងលេខ2តាក់ទងចំនួនវិវាទស្រីចាស់ប្រុសក្មេងជាដើមយល់ណាហើយសតិបញ្ញាជ្រាលជ្រៅការសិក្សាគឺលេខ1មានបញ្ហាណាបាទប្រុសកដាលហ្នឹងត្រូវហើយមានបញ្ហាឈឺអញ្ចឹងយាយយាយតាតាណាមកគេងនៅបន្ទប់ទៅហ្នឹងបងអូនចាំបែជួនកាលហើមដៃហើមជើងជួនកាលឡើងអាកោតអញ្ចឹងណាវាដោះដោះឡើងអាស៊ីតទៅឡើងកោតឡើងជំងឺកោតមានកន្លែងហ្នឹងជិះចំអាកាយនេះផ្កាយជំងឺមានវិបត្តិកន្លែងនេះកែដោយប្រើអីបងប្អូននេះកែដោយប្រើធាតុនេះដដែលកែដោយប្រើធាតុមាសអញ្ចឹងណាកែដោយប្រើធាតុមាសហេងណាបងប្អូនកន្លែងនេះកែឲ្យហេងកែលោហៈនេះដោយប្រើលោហៈគឺធាតុមាសដាក់លោហៈឬក៏គ្រឿងដែកចឹងដាក់នៅកន្លែង zone ហ្នឹងវាទៅបន្ថយផ្កាយលេខ2វាបន្ថែមផ្កាយលេខ1អញ្ចឹងធ្វើឲ្យយើងកែឲ្យបានជោគជ័យបាទកន្លែងនេះគេថាកែបញ្ហាឲ្យคล้ายទៅជាឱកាសអើគេថាកែបញ្ហាឲ្យคล้ายទៅជាឱកាសរឿងវាប្រុងតែនឹងកើតប៉ុន្តែដល់ពេលយើងដាក់អាហ្នឹងទៅស្រាប់តែคล้ายទៅជាឱកាស ជួបគ្នាជាមួយលោក Master Davidson ក្នុងវិជ្ជាយ៉ាងកុងក្នុងពេលឆាប់ៗនេះ។